លោកស្រីទាំងអស់គ្នាត្រូវបោះឆ្នោតឲ្យខ្ញុំដូច្នេះខ្ញុំសូមអរគុណបាទ Thank you very much and have a good night. Oh.